្រមិនស័កសមទៅចិត្តមិនព្រមស្រលាញ់តែបាំងដែលសែនទាំងចិត្តនឹងជ្រៅទៅហើយចង់មើលមុខបងចង់ក្បែរចង់អោបបងពីក្រោយដៃមិនព្រលែងឡើយចង់ក្បែរក្រុមគ្រាបងជ្រុលថាបផ្ពល់អូនបានតែម្ដងមេដងសែនមហាវេទនានឹងបងនឹងក្រុមវេលាមាននិស័យតែគ្មានវាសនាថាបម្ដងឲ្យឈឺមួយជីវិតគិតដល់បងក្រុមខ្យល់ដងហើមយ៉ាងម៉េចមកនេះល្មមគ្រប់គ្រាន់ឯនេះបានយល់ហើយណ៎ឬមួយក៏ចង់ឲ្យខ្ញុំឈើចំពោះមុខនាងឲ្យបានគ្រប់ប្រមោទទៀតដើម្បីឲ្យឆ្នាំនេះវាជ្រាបឲ្យនាងបានឃើញហ៎រឿងដែលឯងបានឲ្យខ្ញុំពិសោធន៍ឲ្យឃើញនេះខ្ញុំបានធ្វើរួចរាល់ហើយតែឯងត្រូវចាំទុកណាមនុស្សដូចជាខ្ញុំមិនដែលមានចិត្តអាក្រក់ដាក់បុគ្គលណាម្នាក់នោះទេតែបើខ្ញុំស្អប់ហើយខ្ញុំនឹងចាក់ទុកអ្នកនោះជាសត្រូវអស់មួយជីវិតសូមបីតានាងណាមនេះយាយបានធូរខ្លះអត់ចាប់ខ្លួនអូនជួយវិញអូនមួយណាញ៉ាំអីដូចជាធ្វើបាក់កាពះខ្លួនឯងចឹងហើយចាំឲ្យឆាប់ជាហើយនេះបើសិនជាអត់ឆាប់ជាទេណាអូននឹងខឹងបងឯងអ្នកណាគេហាមតែថប់សន្យាជាមួយអូនសន្យាថាម៉េចសន្យាថានឹងមើលថែគ្រប់យ៉ាងទាំងអស់រួមទាំងអូនឲ្យបានល្អបំផុតនឹងអីឥឡូវចុងក្រោយសម្បីតែខ្លួនឯងក៏អត់អាចមើលថែខ្លួនឯងបានផងណាហើយអត់ញ៉ាំអញ្ចឹងមិនបានឆាប់ជាហ៎ចង់ធ្វើបាក់ខ្លួនឯងដែលអត់ញ៉ាំអីអញ្ចឹងមែនហ៎តែជាបែបហ្នឹងនេះរងថ្ងៃនេះជួយមើលថែមនីបងអត់ទេប៉ាខ្ញុំទៅទួលការផ្ដាំផ្ញើប៉ាទេប៉ាកាត់អីទេប៉ាកូនជួយប៉ាទៅប៉ែតអត់ពូទៅហើយណាទៅណាពូបាទអីផងទៅមកហើយប៉ាមានបិទយ៉ាហើយទេអត់
ទេណាកូនបាប៉ាស្លាប់ទៅយកឆ្អឹងអាទៅបោះចោលក្នុងទឹកកុំឲ្យប៉ាអត់ទេប៉ាអត់ទេកុំឲ្យប៉ាឃើញរឿងអាក្រក់នៅក្នុងផ្ទះទៀតណាកូនអត់ទេប៉ាអត់ទេប៉ាអត់ទេអត់ទេប៉ានេះស្ត្រាតែបងធ្វើហងៃហ្នឹងអត់បានបង្ហាញថាបងនេះគួរឲ្យណាគេអាណិតទេណាតែបងក៏បោះទៅបង្ហាញភាពទន់ជ្រាយឲ្យគេសាច់ចំអមងឯងវិញនេះដឹងខ្លួនអត់ហេថាមនុស្សដូចជាបងមានសមត្ថភាពខ្លាំងប៉ុណ្ណាគ្រប់គ្នាគេកំពុងតែរងចាំបងរងចាំឲ្យបងនេះទៅជួយគេអញ្ចឹងបងត្រូវតែរងមមឡើងឬដែរអត់ស្ត្រាតែអូនខំនិយាយច្រើនមកនេះមិនមែនជាការសំរោះបងឬក៏ស្នើសុំទេណាតែអូនកំពុងតែព្យាយាមបងពិតជាឲ្យបងនេះរឹងមាំឡើងស្ដាប់អូនណារឹងមាំឡើងមុំមុំឡើងណាបានតែអូនស្ត្រាតែអូននិយាយអញ្ចឹងមកមានសមត្ថភាពត្រូវជួយមនុស្សច្រើនទៀតគេកំពុងចាំបងណាស្ត្រាឬឆាប់ជានៅពេលស្មានត្រាអ្នកណានាំកូនមកទីនេះហ่าអ្នកមកអមខំដាររកពេញផ្ទះឃើញសោះខ្ញុំជាអ្នកនាំបងសត្រាមកខ្លួនឯងអ្នកឯងមិនទៅធ្វើការនៅក្រុមហ៊ុនទេឯងហើយមកនេះធ្វើស្អីចុះម៉ាក់មិនទៅក្រុមហ៊ុនទេម៉ាក់មកនឹងធ្វើអីម៉ាក់គឺមានហេតុផលរបស់ម៉ាក់ម៉ាក់មានហេតុផលរបស់ម៉ាក់ខ្ញុំក៏មានហេតុផលរបស់ខ្ញុំដូចគ្នាហេតុផលរបស់ឯងគឺមើលថែតបប្តីគេណាញ៉ៃនៅទីនេះមានពាក្យថាគេសម្រាប់ខ្ញុំទេមានតែពាក្យថាបងប្អូនហើយនឹងជួយគ្នាហើយចុះបងឯងជាអ្នកនាំសត្រាមកទីនេះចុះបើសត្រាគេមានរឿងអ្វីកើតឡើងទៅណាណាជាអ្នកទទួលខុសត្រូវណាឬមួយក៏ឯងម៉ាក់នៅក្នុងផ្ទះម៉ាក់ទៅគ្រប់កន្លែងបានម៉ាក់នៅស្រែកតធុញចុះតម្រាប់មកសត្រានៅតែក្នុងបន្ទប់គាត់ក៏ចេះធុញដែរណាម៉ាក់នេះចុះមកនេះគេទៅណាមិនក៏មិនមើលថែតបប្តីទុកឲ្យបងថ្លៃមើលអញ្ចឹងមនីតើក្រុមហ៊ុនអូប្រហែលជាមើលឃើញលុយកាក់ទ្រព្យសម្បត្តិល្អជាងប្តីហើយបានជាຕົកប្តីដែលមានជំងឺមិនទាន់ងើបរួចនេះចោលឲ្យគេមើលថែហើយខ្លួនឯងទៅកាប់លុយនៅក្រុមហ៊ុនតែខ្ញុំថាមនីធ្វើទៅ
ព្រោះតែបារម្ភពីបងសត្រានិងបារម្ភពីគ្រប់យ៉ាងដែលជារបស់បងសត្រាច្រើនជាងនេះដល់ថ្នាក់ដឹងថាបងសត្រានៅផ្ទះម្នាក់ឯងគ្មានសុវត្ថិភាពពីមនុស្សនៅជុំវិញខ្លួនហើយគេនៅបន្ថយបខំចិត្តទៅធ្វើការទៀតណានេះរីមិនអើនេះហើយថាខ្ញុំនឹងមើលថែបងសត្រាឲ្យល្អដល់ខ្លួនឯងតែម៉ាក់មានរឿងចង់និយាយជាមួយនឹងសត្រាខ្ញុំដឹងបានដែរអត់ថាវាជាការងារអីព្រោះបើវាមិនចាប់បាច់ហើយគ្មានប្រយោជន៍សម្រាប់ម៉ាក់ម៉ាក់ក៏មិនលះបង់ដល់ថ្នាក់នឹងដែរត្រូវអត់នេះរីខ្ញុំសុំទោសផងណាម៉ាក់ពេលនេះបងសត្រាគ្មានអីនិយាយជាមួយម៉ាក់ទេហើយម៉ាក់ក៏ដឹងស្រាប់ហើយណាថាបងសត្រានេះនិយាយអីមិនបានច្រើននិយាយមិនបានច្រើនក៏មិនប្រកាសថាស្ដាប់មិនលឺដែរម៉ាក់ការដែលមកអមថាមានរឿងចង់និយាយជាមួយកូនហ្នឹងគឺជារឿងរបស់ក្រុមហ៊ុនកូនក៏បានដឹងដែរក្រុមហ៊ុនបើសិនជាគ្មានអ្នកគ្រប់គ្រងនោះទេណារឿងនឹងវាអាចកើតឡើងរញ៉េរញ៉ៃភ្លាមៗហើយឥឡូវនេះបញ្ហាដែលយើងត្រូវដោះស្រាយនោះគឺយើងត្រូវនាំអង្គចេញប៉ុន្តែបើសិនជារឿងនេះកូនមិនប្រញាប់ដោះស្រាយនោះទេណាក្រុមហ៊ុនវានឹងអាចខូចខាតខ្លាំងណាស់តាំងពីរបងសັດចាឆាប់ទៅណាគឺមានតែគ្មានម្នាក់គត់ដែលអាចគ្រប់គ្រងនៅក្រុមហ៊ុនទាំងអស់នេះបានក៏ប៉ុន្តែក្មួយមើលសភាពរបស់ក្មួយចោះនៅពេលនេះកូនកំពុងតែឈឺមិនអាចធ្វើអីបានអញ្ចឹងមកអ៊ំគិតថាកូនគួរតែសញ្ញាបកគលការងារក្រុមហ៊ុនទាំងអស់មកឲ្យមកអ៊ំសិនទៅដើម្បីមកអ៊ំងាយស្រួលនៅក្នុងការចាត់ចែងការងារទាំងអស់នៅក្នុងក្រុមហ៊ុនសត្រាកុំបារម្ភអីណាកូននៅពេលដែលកូនជាទៅមកអ៊ំនឹងផ្ទេរក្រុមហ៊ុននេះមកឲ្យកូនវិញមកអ៊ំដឹងថាកូនពិតជាមានងារនឹងយល់ព្រមក្នុងរឿងនេះនោះទេតែកូនក៏មិនចង់ឲ្យក្រុមហ៊ុនរបស់ប៉ារលំរលាយដែរទៅឬក៏អត់កូនគិតមកលើបានច្បាស់ឡើយតាក៏ធ្វើជាមិនដឹងឬមួយក៏ថ្នាំដែលខ្ញុំដាក់ឲ្យទៅពង្វក់ស្មារតីរបស់គេនេះมันបានសម្រាប់ឬមួយក៏យើងដាក់នៅវិនស្ទើពេកអូឬក៏អាឈុតតូចហ្នឹងมันបានកាត្រូវតែដាក់អាឈុតធំវិញដើម្បីឲ្យវាឆាប់ងប់
ខ្ញុំសួរថ្ងៃណាលើថានាងមនីទៅធ្វើការនៅក្រុមហ៊ុនពេញមួយថ្ងៃហ៎ហើយមិនត្រឡប់មកវិញទេអញ្ចឹងនៅក្នុងផ្ទះនេះដូចជាមិនមានអ្នកណាគ្រប់គ្រងទេសូម្បីតែមកហូបអាហាររបស់សត្រាអញ្ចឹងតើឲ្យខ្ញុំជាអ្នកចាត់ចែងទៅណាខ្ញុំថាកុំអីអ្នកស្រីអឺការងារទាំងអស់ហ្នឹងជាតួនាទីរបស់ខ្ញុំឯងអញ្ចឹងទុកខ្ញុំជាអ្នកធ្វើវិញហេតុអីនេះមិញសួររាល់ថ្ងៃជាអ្នកណាឲ្យពិតប្រាកដរាល់ដងខ្ញុំចង់បានអីគឺមិញសួរធ្វើឲ្យខ្ញុំគ្រប់យ៉ាងតើហេតុអីពេលនេះមិញសួរធ្វើឲ្យខ្ញុំមិនស្បាយចិត្តខ្ញុំសុំទោសពិតមែនអ្នកស្រីតែខ្ញុំបានសន្យាជាមួយនឹងអ្នកនាងមនីឲ្យថាការងារទាំងអស់ហ្នឹងខ្ញុំជាអ្នកធ្វើនេះមិញសួរទៅយល់ចិត្តនាងមនីតាំងពីពេលណាអញ្ចឹងហើយមិញសួរមិនដែលយល់ពីខ្ញុំនោះទេមែនទេខ្ញុំមិនដែលគិតអញ្ចឹងទេអ្នកស្រីមិញសួរអត់ដែលគិតនោះទេក៏ប៉ុន្តែមិញសួរបានធ្វើឲ្យខ្ញុំឃើញរួចទៅហើយអោះប៉ុន្តែហើយខ្ញុំភ្លេចគិតថាខ្ញុំគ្រាន់តែជាអ្នកស្នាក់អាស្រ័យអញ្ចឹងហើយខ្ញុំគ្មានសិទ្ធស្អីទៅបញ្ជាលើអ្នកបម្រើឲ្យគេស្ដាប់ខ្ញុំនោះទេបើម៉ាក់នឹងស្គាល់ពីទួលនីតិខ្លួនឯងក្នុងផ្ទះនេះក៏ល្អហើយខ្ញុំនឹងសប្បាយចិត្តដែលម៉ាក់នឹងស្គាល់ទួលនីតិខ្លួនឯងអើខំប្រឹងសប្បាយចិត្តទៅបន្តិចទៀតហ្នឹងគេដេញក្បាលចេញពីផ្ទះតាំងដែរតកូនហើយម៉ាក់នេះខ្ញុំនឹងសប្បាយចិត្តបើគេដេញក្បាលខ្ញុំហើយនឹងម៉ាក់នេះចេញពីផ្ទះនេះគ្រប់យ៉ាងនៅផ្ទះនេះនឹងបានស្ងប់សំចិត្តឯងហើយដែលគេមើលរំលងហើយមិនអោយតម្លៃបែបនេះនោះមិនថាយ៉ាងណាទេក៏ម៉ាក់មិនព្រមមនុស្សដូចម៉ាក់ណាមិនដូចឯងនោះទេនៅស៊ូទ្រាំឲ្យគេជន់ក្បាលបើអ្នកណាជន់ក្បាលម៉ាក់ម៉ាក់នឹងបកត្រឡប់ទៅវិញមិនថាអ្នកនោះជាច្បាយឬក៏ជាខ្ញុំបំរើនោះទេអញ្ចឹងចឹងហើយវាឈួតស្អីវិញណាចុះវាឈួតស្អីវិញអ្ហ៎មិនបានដេញឆេងអញ្ចឹងឈួតដល់ដល់អីអូយវាឈួតស្អីវិញនៃមកទីប៉ែតឬមកក៏នាំខត្រាមកប៉ែតមិញសួរនេះឃើញមនីមកទីប៉ែតខត្រាកើតអីអ្ហ៎អូចាលោកប្រុសសត្រានៅផ្ទះតាលោកស្រីអូអត់មានអីទេបានអីចឹង
ហៅជើងឡានណាហ្នឹងហើយមកឆែកឡានខ្ញុំបន្តិចមើលវាមិនអាចបានដេកមិនឆែកអញ្ចឹងហ្នឹងហើយចាំមើលតាមលោកកសិនខ្ញុំផ្ញើទៅហ្នឹងណាគេបានហើយអញ្ចឹងមុនីមកដល់គឺល្អហើយខ្ញុំកំពុងតែចង់ខលរកមុនីស្លាប់ផងមុនីស្លេកកាក់អីធំធំមិនដែលអត់ហើយប៉ែរុនមុនីនិយាយប្រាប់ខ្ញុំណាមិនកកាក់អីធំធំមិនដែលអត់ហើយដឹងត្រឹមថាវាមិនមែនជាដំណឹងអាក្រក់ទៅបានអាចនិយាយបានថាវាជាដំណឹងល្អសម្រាប់មុនីអោះមិនមែនទេវាជាដំណឹងល្អសម្រាប់យើងគ្រប់គ្នាមែនទេពេលនេះមីសេរីគាត់ដឹងខ្លួនហើយយើងមានសង្ឃឹមច្រើនណាមីសេរីមីត្រង់ហើយមីនឹងខ្លួនអីហាមីញ៉ានេះគឺជារឿងល្អបំផុតសម្រាប់មីហើយណាមិនប្រាប់ខ្ញុំមកមិនឆាប់ប្រាប់ខ្ញុំមកណានេះហេតុអីក៏មិនខាតទៅជាបែបហ្នឹងហើយអ្នកណាគេធ្វើឲ្យមិនខាតទៅជាបែបហ្នឹងមិនប្រាប់ខ្ញុំមកណាមិនកុំខ្លាចអីណាមិនកុំខ្លាចអីគ្មានអ្នកណាគេមកធ្វើបាបមិនបានទេទេអញ្ចឹងមិនប្រាប់ខ្ញុំមកថាអ្នកណាគេធ្វើបាបមិនខ្ញុំសន្យាណាថាមិនឲ្យអ្នកដែលធ្វើបាបមិនគេរស់នៅក្រៅសំឡេងច្បាប់នោះទេគេត្រូវតែទទួលទោសតែគេបានធ្វើដាក់មីងណាមិនចាប់ប្រាប់ខ្ញុំមកណាមីងណាខ្ញុំគិតថាកុំតបបង្ខំគាត់អីណាព្រោះថាពេលនេះគាត់ទើបតែដឹងខ្លួនអញ្ចឹងគាត់និយាយអីក៏មិនបានចាយដែរយើងធ្វើមួយជំហានទៅមួយជំហានហើយយើងក៏ត្រូវការពេលវេលាច្រើនដើម្បីព្យាបាលមីងសេរីដែរខ្ញុំសុំតណាមីងតើទោះបីជាពេលនេះមីងនិយាយអត់កើតមកនេះតើសម័យចិត្តដដែលណាយ៉ាងណាមិញអាចដឹងខ្លួនអស់កូនដែលអត់ទៅចៅក្មួយម្នាក់នេះហើយខ្ញុំក៏អស់កូនលោកដូចគ្នាប៉ារុនគឺខ្ញុំមិនបានជួយអីច្រើនទេអញនិយាយបានថាមីងសាលីគឺកំពុងតែតតាំងជាមួយនឹងអាការៈនៅក្នុងខ្លួនរបស់គាត់ដើម្បីមនីកថាបានហើយចង់ប្រាប់ការពិតទាំងអស់ទៅមីងច្រើនជាងអីគេណាមិញនិយាយពេលនេះអត់តាន់បានក៏អត់អីដែរណាខ្ញុំអាចចាំមិញបានមិញសម្រាប់សិនទៅណាសម្រាប់យកកម្លាំងសិនទៅអ
បន្ទាប់ពីលោកប្រធានរបស់ឯងបានស្លាប់ទៅលេខាដូចជាឯងដូចជាមិនសូវជាមានកិច្ចការងារដែលត្រូវធ្វើសោះហ៎មែនទេចាអ្នកស្រីរឿងដែលអ្នកស្រីឲ្យខ្ញុំធ្វើនោះគឺខ្ញុំចំពោះបុគ្គលិកដែលមិនសូវជាមានកិច្ចការងារធ្វើដូចជានាងនេះត្រូវចវាយនេះឲ្យប្រើឲ្យធ្វើហើយនៅតែមិនធ្វើទៀតអញ្ចឹងនាងគួរតែដឹងពីលទ្ធផលខ្លួនឯងច្បាស់ណាស់អធិស្ឋានផងអ្នកស្រីបើការងារនោះគឺជាការងារដែលខ្ញុំអាចធ្វើបានខ្ញុំនឹងធ្វើតែបើសិនជាការងារចាស់ដែលខ្ញុំគ្មានលទ្ធភាពធ្វើខ្ញុំសុំទោសផងអ្នកស្រីខ្ញុំមិនអាចជួយអ្នកស្រីបានទេហេតុអីក៏ឯងធ្វើមិនបានមិនអើណែអ្នកណាជាអ្នកឲ្យឯងធ្វើដល់ថ្នាក់ហ្នឹងគឺខ្ញុំនេះគឺឯងទៀតហើយម្នីខ្លាំងដៃសម្បើមណាស់ណោះម៉េចដើរបង្រៀនអំណាចពេញកន្លែងហ្មងឯនាងខ្លាចគេដដែលមែនគឺខ្ញុំគ្រាន់តែធ្វើតាមទូនាទីជាប្រពន្ធក្នុងនាមខ្ញុំជាប្រពន្ធរបស់ម្ចាស់ក្រុមហ៊ុនថ្មីដែលមិនទាន់មានលទ្ធភាពចូលធ្វើការនៅទីនេះដូច្នេះហើយតែខ្ញុំសុំសិទ្ធសុំសិទ្ធដើម្បីគ្រប់គ្រងការងារទាំងអស់ដែលនៅក្នុងទីនេះចំណាយឯរឿងឯកសារគ្រប់យ៉ាងដែលចូលមកដល់ទីនេះបានក៏ត្រូវតែសម្រេចតាមការត្រួតពិនិត្យរបស់ខ្ញុំសិនរួមជាមួយនឹងការងាររបស់អ្នកស្រីផងដែរចង់លេងជាមួយយើងហ៎បានតាចាំយើងកំដរណានាងមនីនាងសាលីមិននេះមកទី8ឬមួយក៏នាំសត្រាមក8អាស្រ័យអ្នកគ្រូពេទ្យខ្ញុំចង់មកជួបជាមួយនឹងអ្នកជំងឺម្នាក់ដែរត្រូវជាសាច់ញាតិក៏ប៉ុន្តែខ្ញុំមិនដឹងថាគាត់ស្ថិតនៅកន្លែងណាមួយទេអញ្ចឹងអ្នកគ្រូពេទ្យអាចឆែកឲ្យខ្ញុំផងបានដែរឬក៏អ្នកស្រីអាចជម្រាបឈ្មោះខ្ញុំដឹងបានអត់ថាគាត់ឈ្មោះអីដែរអូចាគាត់ឈ្មោះថាសាលីសំត្រកោផងអ្នកស្រីខ្ញុំចាំមិនបានទេចាំបានតែឈ្មោះថាសាលីសំទោសផង
អ្នកជំនាញទីនេះឈ្មោះសាលីមានច្រើនបងអ្នកស្រីតាក់ខ្ញុំឈ្មោះថាសាលីខ្ញុំពិបាកនឹងរកអ្នកស្រីនេះអូអ្នកជំនាញហ្នឹងគាត់មានរាងតូចអត់ហើយសម្បល់រាងខ្មៅហើយប្រអប់មកគាត់រាងធំហើយពោះគាត់រាងធំឈ្មោះសាលីនៅទីនេះមានច្រើនបើសិនជាអត់មានត្រកូលច្បាស់ឡោះខ្ញុំពិបាករកអ្នកស្រីណាត្រានស្រីដឹងតកោបើគាត់ខ្ញុំឆែកបានអូចាស់ខ្ញុំមិនឃើញហ្នឹងគឺក្មួយស្រីរបស់សាលីហ្នឹងគាត់មានឈ្មោះថាកែវចន្ទមីហើយគឺមានតែចំណុចទី8នេះដើម្បីបងលុយហ្នឹងក៏បងជាមួយនឹងសេវាផ្សេងៗអញ្ចឹងអ្នករូបពេទ្យក៏គាត់ជាអាចឆែកឲ្យខ្ញុំបានហ្នឹងណាអញ្ចឹងអត់អីអ្នកស្រីអញ្ចឹងអង្គុយនឹងផ្សេងតែខ្ញុំឆែកឲ្យចាអរគុណនាងសេរីពួកឯងចង់លេងសើចជាមួយនឹងយើងផងអីជាថាពេលនេះគ្មានសុខភាពសម្រាប់នាងសេរីទៀតទេព្រោះមិញសួរបានខមមកប្រាប់ខ្ញុំថាអ្នកស្រីវ៉ាន់កែវខលទៅផ្ទះហើយក៏ដឹងថាខ្ញុំនេះមកមន្ទីរពេទ្យពេលនេះក៏ប្រហែលជាដឹងហើយថាខ្ញុំទៅធ្វើអីខ្ញុំសូមរំខានពេទ្យអរុនជួយជូនមីងសាលីទៅផ្ទះស្នាក់លំហែខ្ញុំផងណាពេទ្យអរុនជួយនាំមីងទៅតាមទីតាំងដែលខ្ញុំផ្ញើឲ្យនឹងផងចុះមិនថាមានរឿងបែបណាក៏ដោយសូមពេទ្យអរុនកុំប្រាប់រឿងនេះឲ្យអ្នកណាដឹងឲ្យសោះហើយពេលដែលខ្ញុំចាប់ការងារនៅទីនេះអស់ខ្ញុំនឹងបញ្ញាប់ទៅរកគាត់ទៅតាមទីតាំងតាមក្រោយណាឈប់លៀមឈប់ឈប់លៀមអូអីសវណ្ណកិច្ចរបស់យើងផុតអីមនីចិត្តមកដល់ហើយមីងក៏មិនរំអីណាមីងមិននៅតែឯងនោះទេមីងមានខ្ញុំនៅជាមួយមីងបានរត់ផុតពីគ្រោះថ្នាក់ឯណាខ្ញុំអីណាមិញអត់បានខុសអីទេខ្ញុំសូមត្រឹមឲ្យតែមិញនៅពេលនេះអាចបានជាសះស្បើយឡើងវិញគឺខ្ញុំសប្បាយចិត្តហើយណាមិញណាមិញឆាប់ជាមកវិញយើងក៏មិនរស់នៅដូចកាលពីមុនណាមិញណា
ុំថ្មីស្រីបានកាយយ៉ាងម៉េចទៅមីងអីជាមួយអ្នកស្រីបានកាយមែនអត់ហ៎មីងជិះក្បាលណាជិះក្បាលណាមីងបាក់ខ្លាំងណាស់មីងបាក់ណាស់មីងក្បាលខ្ញុំតែកន្លងហ្នឹងមីងក៏លឹកក្បាលណាស់mình nhầm mày hay mình nhầm mày hay mình sẽ đi nên mình cứ khát ấy tiệt hay mình đi cứ chỉ tham vào ngõ rắm nó bây giờ tham đến chìm cho khuôn cọt hơi nó bây giờ cọt đằng khuôn với nâng prai chỉ tập lập thòm đào với đây xa tại cọt ba po chỉ mình đứng khu cả ba khăn về chạm cọt đến thu chừng đấy ខ្ញុំនឹងរកផ្លូវនាំគាត់ទៅពិនិត្យគូក្បាលនៅទី8ដងទៀតគាត់ក្បាលអញ្ចឹងឯងពេលនេះមីងសេនីក្តីអឹមតបានច្រើនទេកុំបង្ខំគាត់ទេសុំទោសដល់មីងឆាប់ជិះមកវិញណាខ្ញុំមានអីធ្វើធ្ងន់ឲ្យសោះណាមីងណាខ្ញុំក៏អីធ្វើធ្ងន់ណាមីងណាកុំរំអីណាពេលនេះមីងសលេងនិយាយបានច្រើននោះទេកុំបង្ខំគាត់អីណាតែបាច់បាច់នេះខ្ញុំដូចជាលឺគាត់និយាយពីអ្នកស្រីបាត់កែវតែមានរឿងអីមានរឿងអីជាមួយនឹងមីងឆ្លាតប្រកបតើអ្នកស្រីវ៉ាន់កែវអ្នកស្រីវ៉ាន់កែវមានអីពាក់ព័ន្ធជាមួយមីងខ្ញុំទៅមានពេលដែលគាត់ត្រូវសារភាពច្រើនអាចតែគាត់នៅទីនេះមានសុវត្ថិភាពទៅបានទេมันอยู่ទេផ្ទះនេះនឹងស្ងប់ស្ងាត់ដោយសារការកាត់បន្ថយចំនួនមនុស្សយើងមិនរងចាំទៀតនោះទេក្នុងផ្ទះនេះបើមានយើងគឺត្រូវតែគ្មានពួកឯងបើមានពួកឯងគឺត្រូវតែគ្មានយើងពីរបងសត្វចាស្លាប់ទៅណាគឺមានតែគួយម្នាក់គត់ដែលអាចគ្រប់គ្រងនៅក្រុមហ៊ុនទាំងអស់នេះបានក៏ប៉ុន្តែគួយមើលសភាពរបស់គួយចោះ
នៅពេលនេះកូនកំពុងតែឈឺមិនអាចធ្វើអីបានអញ្ចឹងមកអ៊ំគិតថាកូនគួរតែសញ្ញាបកគលការងារក្រុមហ៊ុនទាំងអស់នោះមកឲ្យមកអ៊ំសិនទៅដើម្បីមកអ៊ំងាយស្រួលនៅក្នុងការចាត់ចែងការងារទាំងអស់នេះនៅក្នុងក្រុមហ៊ុនអស់សិតណាកុំបារម្ភអីណាកូននៅពេលដែលកូនជាទៅមកអ៊ំនឹងផ្ទេរក្រុមហ៊ុននេះមកឲ្យកូនវិញមកអ៊ំដឹងថាកូនបិទជាមិនងាយនឹងយល់ព្រមក្នុងរឿងនេះនោះទេក៏ប៉ុន្តែមកអ៊ំក៏ប្រុងតែគិតថាតែកូនក៏មិនចង់ឲ្យក្រុមហ៊ុនរបស់ប៉ារលំរលាយដែរទៅឬក៏អត់មិនហ្នឹងកុំអីទេអ្ហាក្រោកឡើងកូនក្រោកឡើងក្រោកឡើងសត្រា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 បានហើយកូនបានហើយបានហើយឈប់ទៅខ្លួនឯងទៀតទៅណាកូនសត្រាត្រាកូនមិនចាំបាច់ខំប្រឹងដើរទីទេណាសត្រាកូនទោះបីជាយ៉ាងណាក៏សត្រាគ្មានថ្ងៃងើបដើរបាននោះទេខ្ញុំដឹងថានាងចង់ធ្វើស្អីខ្ញុំក៏ប៉ុន្តែដូចជំនឿមិនអាចជិះឆ្នះខ្ញុំបានទេណាញឹមនេះគ្រប់សម្បត្តិទាំងអស់បានធ្លាក់មកលើឯខ្ញុំហើយអញ្ចឹងហើយក៏ប្អូនអាយទៅចិត្តមនុស្សមើលមិនឃើញទេណាថ្ងៃនេះខ្ញុំអាចឲ្យមាននៅទីនេះបានក៏ប៉ុន្តែថ្ងៃស្អែកខាងស្អែកខ្ញុំមិនប្រកាសថាខ្ញុំនេះមានចិត្តធម៌មេត្តាគ្រប់គ្រាន់ឲ្យនឹងរស់នៅក្នុងផ្ទះបាននោះទេយើងចង់ឃើញនៅទីនេះវារលីបែបនេះខ្ញុំធ្វើបានសម្រេចហើយពួកឯងដែលពាក់ព័ន្ធនៅក្នុងគ្រួសារនេះវាត្រូវតែរលីបែបនេះហើយគ្រប់យ៉ាងនៅទីនេះគឺវាត្រូវតែរលីជាមួយនឹងពួកឯងនាងត្រូវដឹងថាខ្ញុំមិនទុកទេសុំ